បាទគោរពជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទតែកម្មវិធីពន្លឺសុខភាពនៅថ្ងៃនេះមានខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC ហ្នឹងក៏ចូលរួមដោយលើកប្រធានបទយកមកជំរាបជូនថែមមួយទៀតហើយគឺតកតងទៅនឹងផលិតផលបាទផលិតផលដែលត្រូវយកមកជំរាបជូននៅថ្ងៃនេះគឺតកតងទៅនឹងផលិតផល Easter C ណា Easter C យើងហៅថាវីតាមីន C ណាបាទអញ្ចឹងបងប្អូនចង់ដឹងអាចអញ្ជើញទស្សនាជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC បាទប៉ុន្តែបញ្ជាក់ជូនដែរថានេះគឺជាកម្មវិធីពន្លឺសុខភាពហើយកម្មវិធីពន្លឺសុខភាពនេះជាកម្មវិធីផ្ដល់ចំណេះដឹងមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយនឹងជាង20ឆ្នាំជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់បាទ3ចំណុចនឹងសំខាន់ណាស់បទពិសោធន៍ផលិតផលចំណេះដឹងបាទត្រូវតែមានទាំង3ហ្នឹងរួមគ្នាណាក្រុមហ៊ុន ABC យើងមានទាំង3ណាដូច្នេះបើបងប្អូនត្រូវការតំណែងតំណងតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យបកុសមៈចម្ងាយ250ម៉ែត្របាទឬហៅថាពេទ្យលោកសង់ណាទូរស័ព្ទមាន3ប្រព័ន្ធបាទមាន012 98 11 25 015 98 11 25 088 លេខ8 98 11 25បាទអញ្ចឹងមាន3ប្រព័ន្ធហ្នឹងអាចអញ្ជើញតាក់ទងមកប្រសិនបើបងប្អូនត្រូវការណាបាទជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដោតណាការផ្ដល់ចំណេះដឹងហើយចំណេះដឹងហ្នឹងគឺយើងមានធ្វើឡើងតាមរយៈ YouTube អញ្ចឹងបងប្អូនចូលមើល YouTube ទៅបាទវាយពាក្យថា ABC ពន្លឺសុខភាពបាទ ABC ពន្លឺសុខភាពហ្នឹងគឺថាគឺ YouTube ហើយវាយពាក្យដកឃ្លាបន្តិចទៅណា ABC អញ្ចឹងដកឃ្លាបន្តិចមកបាទពន្លឺសុខភាពណាអញ្ចឹងចង់ជើញមើលអីទៀតក៏មានតាមនឹងច្រើនណាបាទរាល់បញ្ហាសុខភាពហ្នឹងគឺខ្ញុំបានបង្ហោះក្នុងនឹងទាំងអស់បាទហើយចំណែក Facebook នោះមាន3មាន2អធិស្ឋានមួយឈ្មោះប៉ាងលីហៅមួយទៀតឈ្មោះប៉ាងយឿនណា Facebook មាន2ណាប៉ាងលីហៅមួយប៉ាងយឿនមួយហើយចំណែក Page នោះមាន3មាន ABC ពលឺសុខភាពមួយមានឈ្មោះប៉ាងលីហៅមួយមានឈ្មោះប៉ាងលីហៅ ABC មួយណាអញ្ចឹង Page 3 Facebook 2 YouTube 1ហើយទូរស័ព្ទ3ប្រព័ន្ធបាទបងប្អូនត្រូវការតំណែងតំណងណាបាទត្រូវការតាក់ទងមកបាទហើយមុននឹងចូលទៅដល់ប្រធានបទតាក់ទងទៅនឹងដូចបានលើកឡើងអញ្ចឹងថាតួនាទីរបស់វីតាមីន C ណាឬហៅថា Easter C ហ្នឹងបាទអញ្ចឹងខ្ញុំបាទក៏មានប្រធានបទដែលជាទ្រឹស្ដីសុខភាពណារំលឹកដាស់តឿនក្រើនរំលឹកបងប្អូនបាទការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងតែសន្សំជំងឺដាក់ខ្លួនឃើញទេយើងអត់ថែទាំមានន័យថាយើងកំពុងសន្សំជំងឺហើយព្រោះអាជំងឺហ្នឹងវាកើតដោយស្វ័យប្រវត្តិណាជំងឺហ្នឹងវាកើតដោយស្វ័យប្រវត្តិទៅហ្នឹងបាទតែយើងអត់ថែវាមានតែឈឺហ្នឹងឯងណាផ្លូវវាទៅប៉ុណ្ណឹងអត់មានអីទេអញ្ចឹងហើយបាទយើងម្នាក់ត្រូវគិតគូរថែទាំសុខភាពណាបាទនឹងក្រនិជការដាស់តឿនរំលឹកដល់បងប្អូនឥឡូវចូលទៅដល់បាទប្រធានបទហ្នឹងគឺ Easter C+ ណាយើងឈ្មោះម៉ាករបស់វាណាបងប្អូនមើលឃើញរូបហើយថា Easter C+ បាទអានឹងឈ្មោះម៉ាករបស់វាបាទ Easter C នឹងជាអីជាវីតាមីន C
បាទវីតាមីន C វាមានច្រើនក្រុមហ៊ុនវាមានជាពពោះអសុទ្ធពពោះអាហារបំពន់ពពោះស្អីស្អីច្រើនណាបាទអានឹងច្រើនវីតាមីន C វីតាមីន C ហ្នឹងបងបងប្អូនត្រូវសម្គាល់ថាច្រើននៅគ្រប់នៅច្រើនច្រើនផលិតផលណាប៉ុន្តែវីតាមីន C ប្រចាំរបស់ក្រុមហ៊ុន ABC ហ្នឹងមានម៉ាកយីហោថា Easter C បាទ Easter C ហើយ Easter C ហ្នឹងវាផ្លាស់ទៀតផ្លាស់ហ្នឹងបន្ថែមលើសគេណា Easter C ផ្លាស់ហ្នឹងបានន័យថាជាឈ្មោះយីហោម៉ាករបស់ផលិតផលវីតាមីន C របស់ក្រុមហ៊ុន ABC ហ្នឹងបងបងប្អូនណាបាទហ្នឹងចង់បញ្ជាក់ជូនឲ្យជ្រាបអញ្ចឹងហើយ Easter C នេះជាប្រភេទវីតាមីន C ពិសេសមានប្រសិទ្ធភាពខ្ពស់ជាងវីតាមីន C ធម្មតា4ដងកម្លាំងវាគឺថាខ្លាំងប្រសិទ្ធភាពវាប្រកែណាខុសពីវីតាមីន C ធម្មតាណាអញ្ចឹងបងបងប្អូនអាចយល់បានទៅណា Easter C Easter C ហ្នឹងបានន័យថាជាប្រភេទវីតាមីន C តែកម្លាំងរបស់វានឹងគឺខ្លាំង4ដងខ្លាំងជាងវីតាមីន C ធម្មតាណានេះគឺជាចំណុចមួយគួរចាប់អារម្មណ៍ណានៃផលិតផល Easter C ហ្នឹងណាបាទអញ្ចឹងឥឡូវយើងចូលទៅចំណុចមួយមួយសិនបាទជាដំបូងមុននឹងចូលទៅដល់Easter C នេះយើងគួរស្គាល់ឲ្យច្បាស់យល់ឲ្យច្បាស់អំពីវីតាមីន C ពីព្រោះអា Easter C ហ្នឹងជាវីតាមីន C ហើយ Easter C យើងសប្ដាហ៍ហ្នឹងណាជាវីតាមីន C ប៉ុន្តែវីតាមីន C ហ្នឹងវាមានច្រើនហើយវាមានវីតាមីន C ហ្នឹងផ្សេងផ្សេងគ្នាបាទមានវីតាមីន C ហ្នឹងផ្សេងផ្សេងគ្នាឈ្មោះគេផ្សេងចឹងទៅដូចយើងប្រៀបធៀបឲ្យយល់បងបងប្អូនខ្លះក៏មិនទាន់យល់អារឿងហ្នឹងប្រៀបធៀបឲ្យយល់ថាដូចប៉ារ៉ាសេតាមុលប៉ារ៉ាសេតាមុលវាមានច្រើនបាទមានឈ្មោះយីហោគេផ្សេងផ្សេងរោងចក្រគេមួយគេដាក់ម៉ាកយីហោប៉ុន្តែវាប៉ារ៉ាទេណាដូចប៉ាណាដុលគេនេះប៉ាណាដុលប៉ាណាដុលប៉ារ៉ាតាអូដូចដូលីប្រានដូលីប្រានប៉ារ៉ាតាឃើញទេអញ្ចឹងអាដូលីប្រានហ្នឹងជាម៉ាកយីហោរបស់គេអាប៉ាណាដុលហ្នឹងម៉ាកយីហោរបស់គេឃើញទេអាហ្នឹងអញ្ចឹងណាប៉ុន្តែវាជាប្រភេទប៉ារ៉ាណាគុណភាពវាគឺវាអាស្រ័យទៅលើគុណភាពរបស់រោងចក្រមួយមួយអាហ្នឹងណាអញ្ចឹងណាខ្លាំងជាងណាប្រកែជាងអីទៅតាមគុណភាពនៃរោងចក្រមួយមួយតែខ្ញុំគាត់ពន្យល់ថានឹងជាម៉ាកយីហោរបស់គេអាប៉ាណាដុលហ្នឹងគឺប៉ារ៉ាហើយហើយអាដូលីប្រានហ្នឹងគឺប៉ារ៉ាដែរណាអញ្ចឹងអ្នកខ្លះគេជួយចិត្តប្រើនេះព្រោះដូចទៅណាអូចំណែកវីតាមីន C នេះក៏ចឹងដែរបងបងប្អូនណាវីតាមីន C ហ្នឹងគឺវាជាឈ្មោះទូទៅនៃសារជាតិបំប៉នអូដល់ពេលក្រុមហ៊ុនខ្លះគេផលិតវីតាមីន C មកគេដាក់ស្អីចឹងទៅឧទាហរណ៍ថាវីត C អីចឹងទៅឬក៏គេដាក់ថាឈ្មោះអីមួយឈ្មោះ Z plus Z plus អីចឹងទៅហោណាបាទហ្នឹងឯងប៉ុន្តែក្នុងនោះវាជាវីតាមីន C ណែហ្នឹងចឹងណាអញ្ចឹងបានន័យថាឈ្មោះមួយឈ្មោះម៉ាកយីហោឈ្មោះមួយឈ្មោះជាទូទៅនៃរុក្ខជាតិណាខុសគ្នាអញ្ចឹងណាដូចគេហៅ generic name អាហ្នឹងបើឈ្មោះភាសាអង់គ្លេសប្រើពាក្យថា generic name ហើយមួយគេហៅ brand name ណា brand name ហ្នឹងគឺឈ្មោះម៉ាកយីហោដែលគេដាក់
ហើយដល់ generic name ហ្នឹងគឺថាផលិតផលដែលតួនាទីជាវីតាមីន C ហ្នឹងគឺថាគ្រប់ទាំងអស់សុទ្ធតែវីតាមីន C ទាំងអស់ណាអានឹង generic name របស់គេហើយបាទដោយ generic name ហ្នឹងគឺប៉ារ៉ាសេតាមុលហើយដល់ពេល brand name របស់គេប៉ាណាដុលឬក៏ដូលីប្រានអីចឹងណាហើយមានឈ្មោះច្រើនទៀតមិនប៉ុណ្ណឹងទេខ្ញុំគ្រាន់តែលើកឧទាហរណ៍ទេបាទអញ្ចឹងអា Easter C យើងនេះ Easter C នេះក៏ជាវីតាមីន C ដែរតែយើងមិនហៅថាវីតាមីន C ទេយើងមានជាហៅរបស់យើងណាថា Easter C ហើយថែម Easter C Plus ទៀតណា Easter C Plus ហើយគ្រាន់បញ្ជាក់ជូនបងបងប្អូនៗនៅដើមកម្មវិធីថាកម្លាំងរបស់វាខ្លាំងជាងវីតាមីន C ធម្មតា4ដងស្រូបជាង4ដងប៉ាកែជាង4ដងណែអញ្ចឹងណាបាទអញ្ចឹងនឹងបញ្ជាក់ជូនឲ្យបានជ្រាបអញ្ចឹងឥឡូវយើងស្ដាប់យល់អំពីវីតាមីន C សិនបាទព្រោះមានមនុស្សច្រើនណាដែលគាត់ទៅលឺសូវីតាមីន C វីតាមីន C ហ្នឹងគាត់អាចយល់បានប៉ុន្តែយល់អត់ស៊ីជម្រៅទេគាត់គ្រាន់យល់ត្រួសសើសើខ្លីខ្លីណែដល់អញ្ចឹងទៅគាត់អត់ស៊ីជម្រៅទៅលើអត្ថប្រយោជន៍របស់វាណាអញ្ចឹងឥឡូវខ្ញុំបាទអត្ថាធិប្បាយពន្យល់ពីវីតាមីន C ដើម្បីឲ្យបងបងប្អូនៗនឹងបានយល់ថាស្អីទៅហៅថាវីតាមីន C ណាបាទអញ្ចឹងចូលចំណុចទី1តើអ្វីជាវីតាមីន C ណាយើងប្រើតាមភាសាបារាំងអានតាមភាសាបារាំងថាវីតាមីន C តែបើយើងអានតាមភាសាអង់គ្លេសវីតាមីន C ណាវីតាមីន C ណាអញ្ចឹងយើងហៅមួយណាក៏បានដែរបាទស្រាក់ចិត្តបងបងប្អូនចង់ហៅវីតាមីន C ក៏បានយើងហៅតាមភាសាបារាំងថាវីតាមីន C ក៏បានបាទមានអ្នកខ្លះសើចហៅវីតាមីន C សើចណាបាទអានឹងភាសាបារាំងបើគាត់អត់ចេះបារាំងតែអញ្ចឹងគាត់សើចគាត់ធ្លាប់ទៅហៅវីតាមីន C ដល់យើងថាវីតាមីន C សើចណាអញ្ចឹងនឹងកុំសើចណាវាភាសាបារាំងទេហើយយើងជំនាន់មុនហ្នឹងគឺយើងអាណានិគមបារាំងដល់អញ្ចឹងចាស់ច្រើនហៅតាមភាសាបារាំងហ្នឹងឯងអូខេឥឡូវចូលទៅដល់សាច់រឿងណាវីតាមីន C ឬក៏វីតាមីន C នេះជាវីតាមីនដែលរលាយជាមួយនឹងទឹកបាទហ្នឹងត្រូវទឹករលាយបាទត្រូវទឹករលាយមាននៅក្នុងបន្លែផ្លែឈើនិងរុក្ខជាតិជាច្រើនណាអាវីតាមីន C ហ្នឹងសម្បូរតាបាទសម្បូរណាប៉ុន្តែសម្បូរមិនប៉ុន្តែពេលខ្លះមនុស្សយកទទួលអត់បានទេមូលហេតុអីខ្លះអញ្ចឹងយើងអាចនឹងស្ដាប់បានយល់ទៅណាអញ្ចឹងវីតាមីន C គឺជាប្រភេទវីតាមីនដែលរលាយជាមួយនឹងទឹកណាមាននៅក្នុងបន្លែផ្លែឈើរុក្ខជាតិជាច្រើនណាជាវីតាមីនដែលមានផលប្រយោជន៍ច្រើនសម្បូរបែបសម្រាប់សុខភាពរបស់មនុស្សឃើញទេបាទសម្បូរអានឹងសម្បូររបស់អាវីតាមីន C ហ្នឹងគឺថាជាប្រភេទវីតាមីនដែលរាងកាយមនុស្សនឹងត្រូវការខ្លាំងហ្នឹងបាទហើយជួយរាងកាយនឹងសម្បើមបាទជួយរាងកាយមនុស្សអញ្ចឹងហើយបានបញ្យល់ជូនបងប្អូនឲ្យបានជ្រាបថាវីតាមីន C ហ្នឹងវារបៀបម៉េចណាវាមាននៅឯណាបាទមានច្រើនណាស់នឹងមាននៅក្នុងក្រូចនៅក្នុងតាពាំងបៃជូក្នុងផ្លែប៉មបាទហើយនឹងរុក្ខជាតិច្រើនទៀតដែលមានវីតាមីន C ហ្នឹងគឺថាសម្បើមណាសម្បើមណាអញ្ចឹងបងប្អូនគួរយល់ណាណាបញ្ជាក់ជូនឲ្យបានច្បាស់អញ្ចឹង
បាទអញ្ចឹងបញ្ជាក់ឲ្យបានជ្រាបណាវីតាមីន C ជាវីតាមីនដែលរលាយជាមួយនឹងទឹកនៅមាននៅក្នុងបន្លែផ្លែឈើនិងរុក្ខជាតិជាច្រើនវីតាមីន C ជាវីតាមីនដែលមានផលប្រយោជន៍សម្បូរបែបណាសម្រាប់សុខភាពរបស់មនុស្សបាទអញ្ចឹងមានច្រើនអានឹងក្នុងក្រូចពោសាត់នៅក្នុងតាពាំងបាយជូរក្នុងផ្លែប៉មបាទនៅក្នុងផ្លែឈើផ្សេងផ្សេងហ្នឹងគឺថាសម្បូរបែបតាបាទសម្បូរបែបណាបញ្ជាក់ជូនបងប្អូនបានជ្រាបអញ្ចឹងអានឹងវីតាមីនប្រភេទហ្នឹងវីតាមីន C ឬហៅថាវីតាមីន C មានដែលគេសម្គាល់ថាជាអាស៊ីតអាស្កោបិកណាអាស៊ីតអាស្កោបិកណាបាទអាស្កោបិកអាស៊ីតក៏បានឬអាស៊ីតអាស្កោបិកក៏បានហៅមួយណាក៏បានយើងហៅតាមភាសាគេណាវីតាមីន C ហ្នឹងយើងហៅមួយទៀតហៅថាអាស៊ីតអាស្កោបិកក៏បានឬហៅវីតាមីន C ក៏បានអញ្ចឹងស្ដាប់ឲ្យតាន់ថាវីតាមីន C ដែលគេស្គាល់ថាជាអាស្កោបិកអាស៊ីតឬក៏អាស៊ីតអាស្កោបិកហ្នឹងមានសារៈសំខាន់សម្រាប់ការលូតលាស់និងការជួសជុលនៃជាលិការបស់រាងកាយទាំងមូលបាទអានឹងគឺជួយជួសជុលជួយឲ្យរាងកាយនឹងដុះណាជាលិការនឹងដុះលូតលាស់ល្អណាប្រឆាំងលៀកអីនឹងសពបែបយ៉ាងហ្នឹងអានឹងវីតាមីន C គឺអញ្ចឹងបាទវាប្រកែណាហ្នឹងតួនាទីរបស់វាហ្នឹងគឺចាំបាច់ត្មងបងប្អូនណាអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាវីតាមីន C ដែលគេស្គាល់ថាជាអាស្កោបិកអាស៊ីតឬក៏អាស៊ីតអាស្កោបិកហ្នឹងមានសារៈសំខាន់សម្រាប់ការលូតលាស់និងការជួសជុលនៃជាលិការបស់រាងកាយទាំងមូលណាបាទនេះថាធ្វើឲ្យជាលិការលូតលាស់ធ្វើឲ្យជួសជុលរាងជាលិការហ្នឹងឲ្យដើរត្រឹមត្រូវឡើងវិញណាវាពាក់ព័ន្ធមុខងាររាងកាយជាច្រើនប្រភេទរួមមានការបង្កើត collagen ណាស្រូបជាតិដែកជួយឲ្យប្រព័ន្ធការពារដើមដើរត្រឹមត្រូវណាជួយឲ្យរបួសឆាប់ជាសះស្បើយនឹងថែទាំឆ្អឹងខ្ចីឆ្អឹងតាន់និងធ្មេញបាទវាជួយអញ្ចឹងបងបងប្អូនជួយអញ្ចឹងណាបាទវាជួសជុលឆ្អឹងខ្ចីណាវាជួយធ្មេញវាប្រឆាំងលៀឲ្យរបួសឆាប់ជាណាបណ្ដេញជាតិពុលពង្រឹងប្រព័ន្ធការពារឲ្យដើរត្រឹមត្រូវវាបង្កើត collagen គេណាអាវីតាមីន C ហ្នឹងវានិយាយដោយខ្លីតែសំខាន់ណាបាទដោយវាជួយឲ្យ collagen ហ្នឹងដើរណា collagen ហ្នឹងដុះឡើងវិញអញ្ចឹងអ្នករបួសអ្នកដែលតបៅអីហ្នឹងឆាប់ជាបំផុតណាតកតងនឹងវីតាមីន C ហ្នឹងបងបងប្អូនណាអញ្ចឹងគួរតែបានប្រើប្រាស់ឲ្យបានត្រឹមត្រូវណាបងបងប្អូនឲ្យគ្រប់គ្រាន់ឲ្យគ្រប់គ្រាន់បាទវីតាមីន C នេះគឺរាងកាយហ្នឹងត្រូវការខ្លាំងអញ្ចឹងស្ដាប់ឲ្យតន់ណាហ្នឹងតួនាទីរបស់វាណាសរុបសង្ខេបខ្លីៗបាទថាវីតាមីន C ហ្នឹងដែលគេស្គាល់ថាជាអាស្កោបិកអាស៊ីតហ្នឹងមានសារៈសំខាន់ណាស់ក្នុងការលូតលាស់និងជួសជុលជាលិការបស់រាងកាយទាំងមូលវាពាក់ព័ន្ធមុខងាររាងកាយជាច្រើនប្រភេទរួមមានការបង្កើត collagen ឲ្យស្រូបជាតិដែកណាជួយប្រព័ន្ធការពារឲ្យដើរត្រឹមត្រូវជួយឲ្យរបួសឆាប់ជាសះស្បើយថែទាំឆ្អឹងខ្ចីឆ្អឹងនិងធ្មេញបាទមកកំភ្លេមកកំភ្លេណាបាទអញ្ចឹងនឹងសង្ខេបសរុបវីតាមីន C ហ្នឹងបងបងប្អូនប៉ុន្តែមិញហ្នឹងវីតាមីន C ដែលខ្ញុំលើកឡើងហ្នឹងណាវីតាមីន C ដែលលើកឡើងហ្នឹងគឺសំដៅវីតាមីន C ទូទៅមិនមែនវីតាមីន C ណាមួយទេគឺសំដៅទូទៅទាំងអស់ដែលតួនាទីរបស់វីតាមីន C ហ្នឹងគឺអញ្ចឹងឯង
វាធ្វើការអញ្ចឹងបាទមិនថាអូវីតាមីន C ខាងខ្ញុំធ្វើការអញ្ចឹងខាងគេមិនធ្វើការអញ្ចឹងអត់ទេគឺដូចគ្នាទាំងអស់បាទប៉ុន្តែដល់ពេលនិយាយពីរឿងផលិតផលវាស៊ីសងផលិតផលនោះមានគុណភាពប៉ុណ្ណាបាទឲ្យយល់អញ្ចឹងណាឲ្យយល់ច្បាស់អញ្ចឹងណាអានេះខ្ញុំលើកឡើងនឹងនិយាយពីរឿងមុខងារវាទូទៅហើយវាធ្វើការបែបហ្នឹងវីតាមីន C ហ្នឹងប៉ុន្តែដល់ពេលយើងនិយាយផលិតផលវាតាក់ទងទៅនឹងរូបមន្តណាដែលគេផ្សំបញ្ចូលហើយតាក់ទងទៅនឹងបច្ចេកវិទ្យាដែលគេធ្វើណាដើម្បីឲ្យរាងកាយហ្នឹងស្រូបបានល្អប៉ុណ្ណាឃើញទេហ្នឹងឲ្យច្បាស់អញ្ចឹងណាបាទប៉ុន្តែបើនិយាយមុខងារវីតាមីន C ធម្មតាហ្នឹងវាទូទៅគឺអញ្ចឹងឯងប្រើសម្រាប់អញ្ចឹងណាជួយសុខភាពជួយជាលិកាបដុសជាលិកាជួយបង្កើតខូឡាជែនណាជួយជួសជុលឲ្យរបួសឆាប់ជាអីហូហែដូចបានលើកឡើងបាញ់មិញណាអង្គើថ្មិញលៀកចាញ់ថ្មិញណាអីសពបែបយ៉ាងនេះគឺសារវិតមីនសេត្រូវហើយហ្នឹងអត់ខុសទេបាទដល់ពេលនិយាយរឿងផលិតផលអាហ្នឹងរឿងផ្សេងដាច់ដោយឡែកមួយទៀតតាក់ទងទៅនឹងប្រសិទ្ធភាពណាច្បាស់អញ្ចឹងណាគ្រាន់តែបញ្ជាក់ជូនថាបទពិសោធន៍នៃការដោះស្រាយរាប់ឆ្នាំមកណារឿងវីតាមីន C នេះគឺថាមិនឈ្នះអ៊ីស្ទឺស៊ីទេអ៊ីស្ទឺស៊ីប៉ាកែណាបងបងប្អូនណាបាទប៉ាកែឥឡូវចូលទៅដល់ចំណុចទី2តួនាទីរបស់វីតាមីន C មិញហ្នឹងយើងនិយាយពីតើអ្វីជាវីតាមីន C ឥឡូវចូលទៅដល់ថាតើអ្វីជាតួនាទីរបស់វីតាមីន C ម្ដងណាឬក៏តួនាទីរបស់វីតាមីន Cក្នុងចំណោមវីតាមីននិងរ៉ែជាច្រើនដែលទទួលទានដោយមនុស្សជុំវិញពិភពលោកវីតាមីន C បានទាក់ទាញការយកចិត្តទុកដាក់ជាងវីតាមីនណាណាទាំងអស់អស់រយៈពេលជាង30ឆ្នាំមកហើយឃើញទេស្ដាប់ឲ្យតាន់ទៅថាក្នុងចំណោមវីតាមីនរ៉ែអីច្រើនដែលមនុស្សយើងប្រើប្រាស់ទទួលទានជាអាហារហ្នឹងមានតែវីតាមីន C ហ្នឹងទេដែលធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងជាងវីតាមីនណាណាទាំងអស់នៅអស់រយៈពេលជាង30ឆ្នាំមកហើយបាទអាហ្នឹងគឺចង់បញ្ជាក់ជូនអញ្ចឹងថាវីតាមីនប្រូតេអ៊ីនរ៉ែវាស្អាតមានប្រយោជន៍ហើយប៉ុន្តែប្រយោជន៍ទូលំទូលាយខ្លាំងជាងគេបងអស់ហ្នឹងគឺវីតាមីន C ហ្នឹងឯងអញ្ចឹងហើយធ្វើឲ្យមនុស្សចាប់អារម្មណ៍ទាំងអ្នកប្រាជ្ញទាំងអ្នកប្រើប្រាស់ណាគឺថាគឺត្រូវការខ្លាំងបាទបងបងប្អូនណាណាអញ្ចឹងហើយបានយើងគួរស្វែងយល់ឲ្យបានស៊ីជម្រៅទៅលើវីតាមីនមួយនេះបាទវីតាមីន C ហ្នឹងត្រូវការខ្លាំងណាបងបងប្អូនណារាងកាយរបស់យើងហើយជាវីតាមីនដែលមនុស្សរាប់បាទលានអ្នកលើពិភពលោកនឹងចាប់អារម្មណ៍បាទអញ្ចឹងស្ដាប់ទៅថាក្នុងចំណោមវីតាមីននឹងរ៉ែជាច្រើនដែលទទួលទានដោយមនុស្សជុំវិញពិភពលោកវីតាមីន C បានតាក់ទាញការយកចិត្តទុកដាក់ជាវីតាមីនណាណាទាំងអស់អស់រយៈពេលជាង30ឆ្នាំមកហើយវាត្រូវបានបង្ហាញថាមានសារៈសំខាន់ស្ទើរតែគ្រប់ផ្នែកទាំងអស់នៃសុខភាពឃើញទេនិយាយចំរាងកាយរបស់យើងវាត្រូវការតើបងអត់មានថាអូតើឡាមានជំងឺនេះបានប្រើមានជំងឺនោះមិនប្រើអត់ទេអានេះជំងឺស្អីក៏ត្រូវដែរអាវីតាមីន C ហ្នឹងបាទបាទគ្រប់ទាំងអស់អាតបៅក៏ត្រូវអាកាពះក៏ត្រូវអាសលៈក៏ត្រូវអាឆ្អឹងក៏ត្រូវអាអង្គើថ្មិញក៏ត្រូវអាលក្ខស៊ីច្រមុះផ្ដាសាយក៏ត្រូវអានេះវាមេអានឹងស្អីក៏ដោយនិយាយដល់គេថាគ្រប់ជំងឺបាទគេត្រូវការអមទៅជាមួយបាទអមទៅជាមួយអានឹងគឺវីតាមីន C គឺចឹងឯងចឹងហើយបានថាវាធ្វើឲ្យមនុស្សនឹងយកចិត្តទុកដាក់ខ្លាំងណាយើងស្ដាប់ទៅចឹង
វាត្រូវបានគេបង្ហាញថាមានសារៈសំខាន់ស្ទើរតែគ្រប់ផ្នែកទាំងអស់នៃរាងកាយឃើញទេស្ទើរតែគ្រប់ផ្នែកទាំងអស់នៃសុខភាពហើយដូច្នេះហើយវាគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលថាវាជាប្រធានបទសម្រាប់អ្នកវិទ្យាសាស្ត្រក្នុងការស្រាវជ្រាវអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយនេះទេបាទបានន័យថាស្អីក៏វាជួយដែរវីតាមីន C ហ្នឹងស្អីក៏ត្រូវប្រើឈឺក៏ប្រើបានមិនឈឺក៏ប្រើបានបាទព្រោះអាហ្នឹងវាជាធម្មជាតិហើយរាងកាយយើងត្រូវការចាំបាច់ត្រូវការចាំបាច់អញ្ចឹងបាទយើងត្រូវការប្រើប្រាស់វីតាមីន C ណាស់ខ្លាំងផលប្រយោជន៍របស់វីតាមីន C មិនកំណត់ត្រឹមការការពារជំងឺរាក់ស៊ីធ្មេញដែលជាជំងឺកើតឡើងដោយខ្វះវីតាមីន C ប៉ុណ្ណោះទេអ្នកវិទ្យាសាស្ត្របានរកឃើញថាវាមានសារៈសំខាន់ក្នុងការការពារជំងឺរ៉ាំរ៉ៃនិងជំងឺអាឡែកស៊ីជាច្រើនទៀតឃើញទេបាទជំងឺរ៉ាំរ៉ៃជំងឺអាឡែកស៊ីអីហ្នឹងមកចប់បាទហ្នឹងហើយបានបងបងប្អូនគួរយល់ថាវីតាមីន C ហ្នឹងមិនមែនកំណត់ត្រឹមរឿងរាក់ស៊ីធ្មេញប៉ុណ្ណឹងទេបាទដែលជំងឺវីតាមីន C បានន័យថាបានន័យថារាក់ស៊ីធ្មេញជាជំងឺដែលខ្វះវីតាមីន C ណាប៉ុន្តែជាទូទៅមិនកំណត់ប៉ុណ្ណឹងទេអ្នកវិទ្យាសាស្ត្ររកឃើញថាវាមានសារៈសំខាន់ទូទៅតែម្ដងសម្រាប់ជំងឺរ៉ាំរ៉ៃនឹងចង់បញ្ជាក់ជូនឲ្យជ្រាបអញ្ចឹងអ្នកខ្លះថាអូបើរាក់ស៊ីធ្មេញបានប្រើវីតាមីន C មែនទេអត់ទេគ្រប់ជំងឺទាំងអស់លើស្ដាប់ទៅណាផលប្រយោជន៍របស់វីតាមីន C មិនកំណត់ត្រឹមការការពារជំងឺរាក់ស៊ីធ្មេញដែលជាជំងឺកើតឡើងដោយខ្វះវីតាមីន C ប៉ុណ្ណោះនោះទេអ្នកវិទ្យាសាស្ត្របានរកឃើញថាវាមានសារៈសំខាន់ក្នុងការការពារជំងឺរ៉ាំរ៉ៃនិងជំងឺអាឡែកស៊ីជាច្រើនទៀតឃើញទេបាទអាឡែកស៊ីច្រមុះពងកណាជំងឺរ៉ាំរ៉ៃទូទៅប្រើទាំងអស់អាហ្នឹងអត់មាននេះទេដោយបានបញ្ជាក់ឡើងវិញអញ្ចឹងថាគ្រប់ផ្នែកអញ្ចឹងហើយបាននៅក្នុងការប្រើប្រាស់ហ្នឹងគឺយើងមិនចោលជាដាច់ខាតណាជាមួយវីតាមីន C ហ្នឹងណាជាពិសេសផលិតផល Easter C របស់យើងណាផលិតផល Easter C របស់យើងនឹងអត់ចោលទេហេតុអីអញ្ចឹងពីព្រោះរាងកាយរបស់មនុស្សត្រូវការអញ្ចឹងដាក់ទៅឆាប់ជាវាជួយសុខភាពនឹងគឺលឿនណាអញ្ចឹងហើយបាននេះជាចំណុចដែលបងប្អូនគួរតែស្វែងយល់បាទឲ្យបានស៊ីជម្រៅអ្នកខ្លះខ្ញុំបាទមានការផ្សំឲ្យអីអញ្ចឹងទៅគាត់ទេខ្ញុំត្រូវការតានេះហើយអត់ត្រូវការតានោះអត់ត្រូវការហ្នឹងទេគាត់ត្រូវការអញ្ចឹងណាហើយជំងឺគាត់ចាំបាច់ត្រូវប្រើជាងគេបងអស់ទៀតណាមកពីគាត់អត់យល់អញ្ចឹងហើយបានត្រូវយល់ដែរអាចំណេះដឹងសំខាន់ណាបងប្អូននិយាយដល់ខ្លីចំណេះដឹងសំខាន់តើអត់មានចំណេះដឹងទេយ៉ាប់ហើយនឹងនិយាយដល់ត្រង់គឺយ៉ាប់ត្មងបាទអញ្ចឹងនឹងស្ដាប់ឲ្យបានយល់ណាវាត្រូវបានរកឃើញថាមានប្រសិទ្ធភាពការពារនិងព្យាបាលជំងឺរលាកដោយមេរោគដូចជាជំងឺផ្ដាសាយណានិងជំងឺផ្ដាសាយធំជាដើមគេណាវីតាមីន C ហ្នឹងគេត្រូវការខ្លាំងផ្ដាសាយព្រោះផ្ដាសាយវាលាកណាវាលាកអញ្ចឹងអាវីតាមីន C ហ្នឹងវាខ្លាំងទៅលើការលាកជាពិសេសអាបកឡើងដោយវីរុសផ្ដាសាយហ្នឹងអញ្ចឹងបានគេត្រូវការប្រើណាដូចជំងឺនិយាយដោយខ្លីដូចអ្នកកើតកូវីដកូអីហ្នឹងចាំបាច់ប្រើណាបាទវាយអាវីតាមីន C ហ្នឹងខ្លាំងហ្នឹងបើយើងយល់ហ្នឹងគឺអត់ប្រាកដទេបានមកពីមនុស្សម្នាក់ហ្នឹងមិនព្រមស្ដាប់មិនព្រមយល់ណាដល់អញ្ចឹងទៅគាត់មិនបានប្រើអ្នកខ្លះទុកដល់ខ្លួនស្លាប់ទៀតហើយអាផលិតផលមានអញ្ចឹងបានថាពិបាកដែរហ្នឹងពេលខ្លះយើងអង្គុយគិតថាហេតុអីបានវាប្រកែគេមិនយល់
វាចេះមិនដល់យល់មិនកើតអាហ្នឹងចេះមិនដល់យល់មិនកើតអាហ្នឹងអញ្ចឹងណាហើយចេះមិនដល់បើមិនស្ដាប់ផងបានឲ្យចេះដល់នៅចេះដល់តោះស្ដាប់ណាតោះសិក្សារៀនសូត្រណាបើមិនសិក្សារៀនសូត្របានឲ្យចេះមនុស្សយើងមិនកើតមកចេះណាបាទអញ្ចឹងឥឡូវស្ដាប់ទៅណាវាត្រូវបានរកឃើញថាមានប្រសិទ្ធភាពការពារនិងជាបាល់ជំងឺរលាកដោយមេរោគណាដូចជាជំងឺផ្ដាសាយជំងឺផ្ដាសាយធំជាដើមវាក៏មានសារៈសំខាន់ក្នុងការពង្រឹងប្រព័ន្ធការពារផងដែរណាវីតាមីន C ហ្នឹងមានតួនាទីចឹងណានៅក្នុងឆ្នាំថ្មីថ្មីនេះអ្នកវិទ្យាសាស្ត្របានបន្តស្រាវជ្រាវអំពីវីតាមីនដ៏អស្ចារ្យមួយនេះពួកគេបានរកឃើញនៅចម្លើយទៅនឹងសំណួរថាតើវីតាមីន C ចំនួនប្រមាណទៅគ្រប់គ្រាន់សម្រាប់ប្រើប្រាស់តើវីតាមីន C ប្រភេទណាល្អបំផុតតើអាចមានឥទ្ធិពលបន្តបន្សំដែរទេបើប្រើចំនួនច្រើនលុបចម្លើយនៅក្នុងអត្តបទនេះឯងបាទបាទវីតាមីន C ហ្នឹងគឺយើងនឹងមានលំអិតណាអញ្ចឹងបងបងប្អូនដឹងហើយហ្នឹងអ្នកជាសាស្ត្រាវជ្រាវខ្លាំងហ่าវីតាមីន C ហ្នឹងដោយសារវាមានសក្តានុពលខ្លាំងល្អដូច្នេះធ្វើឲ្យអ្នកជាសាស្ត្រនោះចាប់អារម្មណ៍ស្រាវជ្រាវណាខ្លាំងប៉ុន្តែបញ្ជាក់ជូនណាបញ្ជាក់ជូនឲ្យច្បាស់ដើម្បីបងបងប្អូនបានជ្រាបសារជាថ្មីថាអ្វីដែលជាប្រធានបទលើកនោះគឺតាក់ទងទៅនឹង Easter C Plus បាទផលិតផលឈ្មោះថា Easter C Plus តែផលិតផល Easter C Plus នឹងវាជាប្រភេទវីតាមីន C ពិសេសណាប្រភេទវីតាមីន C ពិសេសហើយបើយើងនិយាយពីវីតាមីន C បានន័យថាក្រុមហ៊ុនច្រើនណាស់មានវីតាមីន C ហ្នឹងក្រុមហ៊ុនណាក៏មានដែរបាទសបូប៉ុន្តែគ្រាន់តែប្រសិទ្ធភាពរបស់វាគុណភាពរបស់វាយ៉ាងណាអាហ្នឹងអាស៊ីសងទៅលើណែរូបមន្តការវេចខ្ចប់បច្ចេកវិទ្យាណែសិទ្ធបតង់អីរបស់អ្នកផលិតមួយមួយរោងចក្រមួយមួយប្រទេសមួយមួយប៉ុន្តែអ្វីដែលចង់លើកយកមកជំរាបជូនដែលលើកឡើងមកនេះគឺចង់និយាយវីតាមីន C ទូទៅណែតួនាទីមិញហ្នឹងណែដូចជាតួនាទីជួយផ្ដាសាយតួនាទីជួយការពាររាក់ស៊ីថ្មិញជំងឺរ៉ាំរ៉ៃអីយ៉ាងណាអានឹងវីតាមីន C ទាំងអស់សុទ្ធតែមានតួនាទីបែបហ្នឹងតែត្រង់ថាប្រសិទ្ធភាពខ្លាំងប៉ុណ្ណាអានឹងវាស៊ីសងទៅលើផលិតផលរបស់ក្រុមហ៊ុននីមួយនីមួយនឹងឲ្យច្បាស់អញ្ចឹងណាតែបទពិសោធន៍កន្លងមកជាមួយនឹងការព្យាបាលក៏ដូចជាការដោះស្រាយបទពិសោធន៍ជួលប្រហែលជា20ឆ្នាំជាងនេះរបស់ EBC ក្រុមហ៊ុន EBC ឈ្មោះហៅថា Easter C ហ្នឹងណាវីតាមីនវីតាមីន C ឬឈ្មោះហៅ Easter C ហ្នឹងប៉ាកែខ្លាំងនៅកម្លាំងស្រូបរបស់វាហ្នឹងគឺ4ដងខ្លាំងជាងវីតាមីន C ធម្មតាណាអញ្ចឹងនឹងស្ដាប់ឲ្យតាន់អញ្ចឹងឥឡូវខ្ញុំបាទអត្ថាធិប្បាយមួយមួយឲ្យបានជ្រាបបងបងប្អូនអាចយល់ឥឡូវចូលទៅដល់ចំណុចទី3បាទចំណុចទី1ណាតើអ្វីជាវីតាមីន C អាហ្នឹងយើងនិយាយវីតាមីន C ទូទៅចំណុចទី2តួនាទីរបស់វីតាមីន C ណាដែលវាធ្វើអីមិនហ្នឹងចំណុចទី3ការពិតរបស់វីតាមីន C ណាអញ្ចឹងណាហ្នឹងនិយាយវីតាមីន C ទូទៅហើយអត់មាននិយាយ Easter C អត់មាននិយាយវីតាមីន C ណាផ្សេងផ្សេងគឺនិយាយសរុបចូលរួមថាជាណាវីតាមីន C ទូទៅឬក៏វីតាមីន C ទូទៅបាទអញ្ចឹងចូលការពិតរបស់វីតាមីន C វីតាមីន C គឺជាសារជាតិដែលរលាយជាមួយនឹងទឹកហើយត្រូវបានគេរកឃើញថាមានច្រើននៅក្នុងបន្លែផ្លែឈើស្រស់ៗឃើញទេ
បាទផលិតផលអាវីតាមីន C នឹងសម្បូរណាសម្បូរណានៅក្នុងបន្លែផ្លែឈើណាដូចក្រូចពោធិ៍សាត់អីជាដើមដូចតាពាំងបាយជូរដូចផ្លែប៉មណាសុទ្ធតែសម្បូរណាបន្លែផ្លែឈើផ្សេងផ្សេងទៀតក៏មានដែរមកច្រើនក៏ប៉ុន្តែសារជាតិវីតាមីន C ដែលយើងត្រូវការបាននោះពិបាកបានអ្វីបើមានច្រើនមែនប៉ុន្តែមានការលំបាកក្នុងការបានមូលហេតុអីចឹងអានឹងយើងនឹងដឹងណានៅក្នុងអ្វីដែលខ្ញុំបាទកំពុងតែអត្ថាធិប្បាយអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាវីតាមីន C គឺជាសារជាតិដែលរលាយជាមួយនឹងទឹកបានន័យថាអានឹងត្រូវទឹករលាយហើយបាទត្រូវទឹករលាយហើយណាហើយត្រូវបានរកឃើញថាចង់បញ្ជាក់បន្តិចបញ្ជាក់កន្លែងនឹងបន្តិចត្រូវទឹករលាយចុះអាសារជាតិផ្សេងផ្សេងរលាយអត់ទេផ្សេងផ្សេងអត់ងាយរលាយទេបាទអញ្ចឹងហើយវីតាមីន C នេះគឺកាលណាយើងយកមកដាក់ក្នុងទឹកឬក៏ចូលក្នុងខ្លួនយើងអីហ្នឹងវាត្រូវជាមួយបរិស្ថានដែលមានទឹកហ្នឹងវាលាយលឿនណាអញ្ចឹងហើយឆាប់បោះចោលណាចង់និយាយអញ្ចឹងណាឆាប់ខាត់បងទៅវិញណាដូចយើងផឹកទឹកក្រូចបងបងប្រពន្ធគេហូបក្រូចពោធិ៍សាត់ផឹកទឹកក្រូចអីហ្នឹងតែម្សួលអ្នកខ្លះផឹកទៅរាកបដោយបាទមូលហេតុអីបានអញ្ចឹងដោយសារវាត្រូវជាមួយធាតុទឹកវាធ្វើឲ្យរាកអញ្ចឹងបានន័យថាវាទៅជាបាត់ជើងចោលអស់បាទអញ្ចឹងកម្លាំងស្រូបអត់បានតាន់ពេលវេលាយកទៅប្រើប្រាស់ទេនឹងចង់និយាយអញ្ចឹងណាអញ្ចឹងហើយហ្នឹងលក្ខណៈពិសេសរបស់វីតាមីន C ហ្នឹងបាទវាមានលក្ខណៈអញ្ចឹងអញ្ចឹងហើយបានមនុស្សយើងវាអត់សូវបានច្រើននោះណាបាទអត់សូវបានចូលក្នុងខ្លួនបានច្រើនទេហើយដល់ពេលវាអត់ចូលក្នុងខ្លួនបានច្រើនអត្ថប្រយោជន៍វាក៏អត់បានច្រើនដែរអត្ថប្រយោជន៍របស់វីតាមីន C ហ្នឹងណាអញ្ចឹងបានយើងត្រូវរកជំនួយបំពេញបន្ថែមណាអញ្ចឹងស្ដាប់ទៅឲ្យយល់ស៊ីជម្រៅទៅលើអាបច្ចេកវិទ្យាបច្ចេកទេសអស់ហ្នឹងវីតាមីន C គឺជាសារជាតិដែលរលាយជាមួយទឹកហើយត្រូវបានរកឃើញថាមានច្រើននៅក្នុងបន្លែផ្លែឈើស្រស់ស្រស់វាមានលក្ខណៈវាមានសារៈសំខាន់សម្រាប់សុខភាពធ្មេញណាធ្មេញហ្នឹងសំខាន់ឆ្អឹងជួយឆ្អឹងទៀតជួយជាលិកាណាជាលិកានិងកោសិកាហ្នឹងវានៅជាមួយគ្នាហ្នឹងនឹងជួយឆ្អឹងខ្ចីឃើញទេបាទជួយធ្មេញសុខភាពធ្មេញណាជួយឆ្អឹងជួយជាលិកាឆ្អឹងខ្ចីណាវីតាមីន C ហ្នឹងគឺត្រូវការបែបហ្នឹងកង្វះខាតវីតាមីន C អាចបង្កឲ្យចុះខ្សោយដល់ខូឡាជែនហើយរបួសមិនងាយជាឃើញទេបានន័យថាវីតាមីន C ហ្នឹងវាជាអ្នកជួយបង្កើតខូឡាជែនបាទជួយអ្នកវាជាអ្នកជួយបង្កើតខូឡាជែននៅក្នុងខ្លួនយើងម្នាក់ហ្នឹងវាមានខូឡាជែនណានៅពេលដែលមានរបួសស្នាមកើតឡើងអញ្ចឹងខូឡាជែនហ្នឹងជាអ្នកទៅផ្សះរបួសណាផ្សះអាតបៅអារបួសហ្នឹងឲ្យវាជានេះឡើងវិញប៉ុន្តែអ្នកដែលជួយបង្កើតខូឡាជែនហ្នឹងគឺវីតាមីន C ហ្នឹងឯងអញ្ចឹងហើយបានគេត្រូវការវីតាមីន C ឲ្យគ្រប់គ្រាន់នោះឯងណាដូច្នេះបានគេអាចនិយាយបានថាវីតាមីន C ហ្នឹងវាជួយឲ្យរបួសហ្នឹងឆាប់ជាតែជួយឲ្យរបួសឆាប់ជាហ្នឹងតាមរយៈអីតាមរយៈបង្កើតខូឡាជែនទៅបិទបាំងរបួសស្នាមហ្នឹងបាទហ្នឹងចង់ឲ្យច្បាស់បងបងប្អូនឲ្យដឹងសាច់រឿងហ្នឹងណាព្រោះហ្នឹងសំខាន់ណាការយល់ដឹងសាច់រឿងសំខាន់កង្វះខាតវីតាមីន C អាចបង្កឲ្យចុះខ្សោយដល់ខូឡាជែនហើយរបួសមិនងាយជាឃើញទេបើខ្វះវីតាមីន C ហ្នឹងខូឡាជែនហ្នឹងអត់ឡើងទេណាហើយរបួសហ្នឹងក៏មិនងាយជាដែរតែបើខ្វះខាតរយៈពេលយូរនឹងធ្វើឲ្យមានជំងឺរាក់ស៊ីធ្មេញ
ណែបើខ្វះយូរទៅយូរទៅណាបាទខ្វះកាន់ខែកាន់ឆ្នាំអញ្ចឹងទៅយូរយូរកើតមានរាក់ស៊ីថ្មិញហើយអាលៀកថ្មិញនឹងឯងបាទរាងកាយចុះខ្សោយនឹងខ្សោយក្រពះឈាមក្រហមធ្ងន់ធ្ងរទៀតផងឃើញទេបើខ្វះវីតាមីន C យូរពេកកើតមានជំងឺរាក់ស៊ីថ្មិញរាងកាយចុះខ្សោយនឹងកើតមានជំងឺខ្សោយក្រពះឈាមក្រហមខ្លាំងទៀតផងក្នុងករណីនេះណាក្នុងករណីធ្ងន់ធ្ងរណាករណីធ្ងន់ខ្លាំងណាដូចមកណាថាវាខ្សោយយូរពេកណាកោសិកាសាច់ដុំអាចបាក់បែកដាច់ចេញពីគ្នាណាដែលបណ្ដាលឲ្យរលាកមាត់អានឹងចង់និយាយថាអាលៀកអញ្ចាញថ្មិញហ្នឹងបាទរលាកមាត់អាលៀកអញ្ចាញថ្មិញយូរយូរខ្វះវីតាមីន C ខ្លាំងពេកយូរយូរទៅវាធ្វើឲ្យអាកោសិកានោះបែកដាច់ចេញពីគ្នាបាទដាច់ចេញពីគ្នាហើយដល់ពេលដាច់ចេញពីគ្នាទៅវាទៅលាកកណ្ដកខ្លាំងណាកណ្ដធ្ងន់ទៅធ្ងន់ទៅនឹងចង់បញ្ជាក់ជូនអញ្ចឹងណាបាទក្នុងករណីធ្ងន់ធ្ងរបែបនេះកោសិកាសាច់ដុំអាចបាក់បែកចេញពីគ្នាដែលបណ្ដាលឲ្យរលាកមាត់អ្នកជំងឺចាប់ដើមក្អួតធ្លាក់ឈាមនឹងបើខ្វះខ្លាំងពេកអានចង់និយាយថាវីតាមីន C បើខ្វះខ្លាំងល្មមស្លាប់មិនធម្មតាទេវីតាមីនហ្នឹងវីតាមីនហ្នឹងវាជួយប្រឆាំងរលាកសពថ្ងៃដូចបានលើកឡើងអញ្ចឹងយើងបានពីអាហាររបស់យើងពីបន្លែផ្លែឈើណាដែលយើងទទួលទានគ្រាន់តែថាវាអត់គ្រប់វាអត់គ្រប់ឃើញទេណាប៉ុន្តែវានៅទូទាត់ទុបទល់គ្នាខ្វះបំពេញខ្វះបំពេញអញ្ចឹងទៅវានៅដូចថាវាអាចរស់បានណាចង់និយាយអញ្ចឹងណាប៉ុន្តែសម្រាប់អ្នកណាដែលខ្វះខ្លាំងអាហ្នឹងសិតតែរឿងធំហើយណាសិតតែរឿងធំហើយដូចបានលើកឡើងអញ្ចឹងឯណាអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាក្នុងករណីធ្ងន់ធ្ងរកោសិកាសាច់ដុំអាចបាក់បែកចេញពីគ្នាដែលបណ្ដាលឲ្យរលាកមាត់អ្នកជំងឺចាប់ដើមក្អួតធ្លាក់ឈាមអាចហូរឈាមចូលក្នុងគូក្បាលនាំឲ្យគ្រុនក្តៅយ៉ាងខ្លាំងបំផុតនិងអាចបណ្ដាលឲ្យស្លាប់បានឃើញទេខ្វះវីតាមីន C ខ្លាំងហ្នឹងគឺឈាមហូរតាមចាញ់ថ្មិញណាឈាមហូរតាមចាញ់ថ្មិញហើយអាចហូរចូលក្នុងគូក្បាលទៀតខ្វះខ្លាំងពេកអាហ្នឹងអាចគ្រោះថ្នាក់ដល់ជីវិតណាអញ្ចឹងហើយបានវីតាមីន C ហ្នឹងគឺចាំបាច់ត្រូវការខ្លាំងបំផុតណាសម្រាប់សុខភាពរបស់មនុស្សណាប៉ុន្តែយើងអត់បានយល់យើងអត់បានខំប្រឹងផ្ដល់បាទវីតាមីន C បានគ្រប់គ្រាន់ទេប៉ុន្តែវីតាមីន C មួយណាដែលគួរជ្រើសរើសបាទតាមបទពិសោធន៍ហ្នឹងគឺថា Easter C ហ្នឹងលេខ1ឲ្យប៉ាកែណាបងបងប្អូនណាវីតាមីន C ឈ្មោះថា Easter C ហ្នឹងប៉ាកែហេតុអីបានប៉ាកែតាក់ទងទៅនឹងបច្ចេកវិទ្យាក្នុងការផលិតនឹង1រូបមន្ត2ណាធ្វើឲ្យកម្លាំងស្រូបចូលនឹងខ្លាំងជាងវីតាមីន C ធម្មតានឹង4ដងប្រសិទ្ធភាព4ដងបាទអញ្ចឹងហើយនឹងគួរប្រើប្រាស់តាមបទពិសោធន៍ឲ្យខ្វះអីវីតាមីន C មួយកាណូនៅតាមផ្សារទៅតាម Pharmacy អីប៉ុន្តែវាមិនអាចដោះស្រាយទៅរួចផឹកបានសម្រាប់ធម្មតាអញ្ចឹងណាអីលក់នៅខាងស្រុកក្រៅហ្នឹងក៏មកកណោក៏ដឹកដែរអីធូថ្លៃប៉ុន្តែអត់អាចទៅរួចទេបើយកមកដោះស្រាយរឿងសុខភាពហ្មងទៅរួចទេបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងណាឲ្យសារអីដោយសារដូចខ្ញុំបានលើកឡើងតាក់ទងរូបមន្តព្រោះអានឹងសំខាន់ណាហើយអារូបមន្តរបស់គេរូបមន្តមានបតង់ហ្នឹងមិនរូបមន្តរក្សាសិទ្ធណានៅលើពិភពលោកអត់មានអ្នកណាយករូបមន្តបែបនឹងយកទៅផលិតបានទេព្រោះគេចងរួចស្រេចហើយអ្នកនៅលើពិភពលោកហ្នឹងអញ្ចឹងហើយវីតាមីន C ដែលមានម៉ាកយីហោថា Easter C នេះ
គឺប៉ាកែណាសូមបញ្ជាក់ជូនបងបងប្អូនអញ្ចឹងបាទប៉ាកែខ្លាំងជាងវីតាមីន C ធម្មតាដល់14ដងបាទអញ្ចឹងមិញហ្នឹងគឺនិយាយពីរឿងការពិតរបស់វីតាមីន C ឥឡូវចូលទៅដល់ចំណុចទី4បាទមកចំណុចទៀតណាព្រោះ36នាទីតើវីតាមីន C មានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់រាងកាយមនុស្សបាទនឹងចូលចំណុចទី4ណាវីតាមីន C ហ្នឹងវាមានសារៈសំខាន់អីខ្លះទៀតទៅសម្រាប់រាងកាយមនុស្សបាទពីព្រោះវីតាមីន C អាចជួយដល់រាងកាយរបស់យើងច្រើនដូចជាណាវីតាមីន C ហ្នឹងគឺច្រើនណាស់ជួយច្រើនណាស់បាទវាពង្រឹងដល់ធ្មេញឲ្យមានសុខភាពល្អពង្រឹងឆ្អឹងភ្នាសក្រោមស្បែកនិងឆ្អឹងខ្ចីឃើញទេបាទជួយពង្រឹងធ្មេញឲ្យមានសុខភាពល្អណាពង្រឹងឆ្អឹងភ្នាសក្រោមស្បែកនិងជួយឆ្អឹងខ្ចីពង្រឹងប្រព័ន្ធការពារឲ្យកាន់តែខ្លាំងជាងមុនធ្វើឲ្យអសកម្មដល់ពពួកមេរោគសេរីឃើញទេបាទមេរោគសេរីមេរោគហើរក្នុងខ្យល់បាទបាទមេរោគហើរក្នុងខ្យល់អាមេរោគសម្បូរណាអញ្ចឹងវាជួយពង្រឹងនៃរាងកាយហ្នឹងឲ្យទប់ទល់ជាមួយនឹងមេរោគសេរីបាទកុំឲ្យមេរោគសេរីចូលក្នុងខ្លួនច្រើនពេកមានមុខងារបដិញ្ញាជាតិពុលពីរាងកាយជួយការពារជំងឺរ៉ាំរ៉ៃទូទៅប្រយោជន៍សម្រាប់សុខភាពបើនិយាយរួមតើមកអូសបោះដូចបានលើកឡើងខាងដើមថាវីតាមីន C ហ្នឹងស្ទើរតែទាំងអស់តែម្ដងរាងកាយរបស់យើងដែលត្រូវការវីតាមីន C ហ្នឹងស្ទើរតែទាំងអស់បាទគ្រប់ផ្នែកទាំងអស់នៃសុខភាពមិនថាផ្នែកណាទេអ្វីដែលរៀបរាប់នេះគ្រាន់តែជាចំណុចច្បិចតិចតួចទេណាតែបើយើងនិយាយពីគេហៅការពិតបាទតកតងទៅនឹងសេចក្តីត្រូវការវីតាមីន C ហ្នឹងគឺថាបាទរាងកាយរបស់មនុស្សយើងហ្នឹងត្រូវការខ្លាំងបំផុតហើយចាំបាច់ហើយគ្រប់ផ្នែកបាទជាក៏ប្រើបានឈឺក៏ប្រើបានហើយបើជាហ្នឹងគេត្រូវការធ្វើម៉េចឲ្យបានវីតាមីន C ហ្នឹងឲ្យគ្រប់គ្រាន់ណាបាទវីតាមីន C មានសារៈសំខាន់ជួយប្រព័ន្ធសំយោគរាងកាយទាំងអស់និងផ្ដល់ផលប្រយោជន៍យ៉ាងស្មុគស្មាញច្រើនជាងអ្វីដែលគេបានរកឃើញពីមុនទៅទៀតបាទមនុស្សរកឃើញនៅប្រយោជន៍វាមិនអស់ទេអ្នកវិទ្យាសាស្ត្រណារកប្រយោជន៍វាថាឲ្យមានប៉ិណេះឲ្យមានប៉ិណោះឲ្យអស់តែម្ដងរកមិនឃើញអស់ទេនៅមុខងាររបស់វីតាមីន C នេះតែគ្រាន់តែដឹងចំនួនថាវាមានចំនួនច្រើនលើសលុបពីសារជាតិបំប៉នផ្សេងផ្សេងដែលនៅក្នុងអាហាររបស់មនុស្សយើងណាអញ្ចឹងនេះគឺជាអ្វីដែលធ្វើការបកស្រាយនៅចំណុចទី4ឲ្យបងប្អូនបានជ្រាបណាបាទអញ្ចឹងខ្ញុំឃើញថាពេលវេលានឹងវាចូល40នាទីហើយមិនបានបន្តទៀតទេព្រោះកុំឲ្យវែងបាទខ្លីៗជូនបងប្អូនឲ្យអញ្ចឹងអាចអញ្ជើញតាមដានទស្សនាជាភាកចាត់ទុកថានេះគឺជាភាកទី1ហើយយើងនឹងបន្តទៅភាកទី2នៅវេលាថ្ងៃស្អែកបាទហើយអ្វីដែលលើកកំពុងតែនិយាយនេះគឺនិយាយតែរឿងវីតាមីន C ទេណាអត់តន់និយាយទៅដល់ផលិតផលម៉ាកយីហោអ៊ីស្ទើស៊ីទេណាម៉ាកយីហោអ៊ីស្ទើស៊ីវាខ្លាំងជាងវីតាមីន C ធម្មតាព្រោះដូចខ្ញុំបានលើកឡើងអញ្ចឹងថារូបមន្តមិនឃើញគេដាក់អ៊ីស្ទើស៊ី plus ហ្នឹងអ៊ីស្ទើស៊ី plus ពាក្យថា plus ហ្នឹងបានន័យថាម៉េចបានន័យថាលើសគេបន្ថែមលើសនឹងទៀតបន្ថែមលើសពីវីតាមីន C ធម្មតានឹងចង់បញ្ជាក់ជូនអញ្ចឹងណាបាទអញ្ចឹងនេះចំណុចទី4ហើយនៅចំណុចទី5បាទនៅច្រើនទៀតចំណុចទី6 7ហើយទៀតបាទអញ្ចឹងខ្ញុំបាទក៏ចាត់ទុកជាភាគទី1ប៉ុណ្្នឹងទៅបាទយើងនឹងប្រហែលជាមាន3ភាគបញ្ចប់ណាសម្រាប់បងប្អូនដែល
ត្រូវការវីតាមីន C ហើយបញ្ជាក់ជូនបន្ថែមថាចាំបាច់ត្រូវតែត្រូវការព្រោះវីតាមីន C នេះគឺប្រយោជន៍ទូទៅសម្រាប់រាងកាយរបស់មនុស្សអញ្ចឹងគឺថារាងកាយយើងត្រូវការខ្លាំងណាស់ដូច្នេះនិយាយដោយរួមថាដាច់ខាតត្រូវតែមាននៅក្នុងខ្លួនឯងបានច្រើនដើម្បីសុខភាពបាទព្រោះវាប្រយោជន៍ស្ទើរតែគ្រប់ផ្នែកទាំងអស់ហើយរាងកាយរបស់មនុស្សយើងបាទអញ្ចឹងអញ្ជើញតំណាក់តំណងប្រសិនបើបងបងប្អូនត្រូវការតាក់ទងមកលេខទូរស័ព្ទណារបស់ក្រុមហ៊ុនមានហើយហើយជួយណែនាំប្រាប់បងបងប្អូនដតីផងជាពិសេសសាច់ញាតិសន្តានហ្នឹងឲ្យគាត់បានទទួលទាននៅពពួកសារជាតិដែលល្អសម្រាប់សុខភាពជាពិសេសគឺហៅថាវីតាមីន C ហើយវីតាមីន C វីតាមីន C របស់ក្រុមហ៊ុន ABC គឺ Easter C ហ្នឹងឯងព្រោះ Easter C ជាម៉ាកប្រចាំក្រុមហ៊ុន ABC ណាហើយជាផលិតផលដែលមានបតង់រូបមន្តគ្រប់គ្រងដោយបតង់អត់មានអ្នកណាមានទេណាបាទអញ្ចឹងតាក់ទងមកបើសិនបងប្អូនត្រូវការសូមអញ្ជើញប្រើប្រាស់ណា